ពេលខ្លះទាំងខ្ញុំទាំងគេយើងក៏មិនដឹងថាអាទម្លាប់ប្រចាំថ្ងៃរបស់យើងតិចតិចយើងអត់ដឹងថាវាប៉ះពាល់ដល់ជោគវាសនាអនាគតរបស់យើងយើងបានចាប់អារម្មណ៍អញ្ចឹងណាបាទបាទបាទអញ្ចឹងទៅពេលខ្លះកាលនៅពីក្មេងក៏មិនដឹងផ្លូវជាអសញ្ញគំនិតមិនដឹងថាដើរតាមផ្លូវណាមិនដឹងថាធ្វើអីឲ្យក្លាយជាអ្នកមានឲ្យជោគជ័យឲ្យឡើងទៅជាអ្នកឋានៈដឹកនាំក៏អត់បានដឹងហើយប្រព័ន្ធផ្សព្វផ្សាយ ពេលនោះក៏ដូចជាមនុស្សមានកម្រិតអ្នកដែលមកផ្សាយនោះក៏មិនដែលនិយាយបាទអញ្ចឹងទៅដល់ពេលឥឡូវជួបលោកបណ្ឌិតបានដឹងថាអូមនុស្សយើងទម្លាប់ប្រចាំថ្ងៃនឹងគឺថាវាអាចប៉ះពាល់ដល់ជោគជ័យហើយអញ្ចឹងអាទម្លាប់7យ៉ាងប្រចាំថ្ងៃនឹងអានឹងយ៉ាងម៉េចបាទអានឹងគេឲ្យឈ្មោះថា The servants power of habit បានន័យថាអំណាចនៃអតចរិតទាំង 7 របស់ដែលអ្នកដឹកនាំឬក៏មហាសេដ្ឋីនៅក្នុងពិភពលោកហ្នឹងតើពួកហ្នឹងមានលក្ខណៈសម្ងាត់យ៉ាងម៉េចបាទបាទអញ្ចឹងថ្ងៃនេះគឺថាខ្ញុំបើកកកាយនៅទម្លាប់របស់សេដ្ឋីពិភពលោកអ្នកមានពិភពលោកដូណាល់ត្រាំក៏ដោយសេដ្ឋីស្វីសក៏ដោយជប៉ុនក៏ដោយមហាក្សត្រជប៉ុនហេរីហីតូក៏ដោយបាទ លោកអាដល់ហ៊ីតលែរក៏ដោយអ្នកដែលល្បីឈ្មោះក្នុងពិភពលោកតើគាត់ត្រូវមានអតចរិតបែបម៉េចបាទអតចរិតបែបម៉េចបាទគឺថាសរុបមកគឺថាគេសិក្សាទៅគឺថាគឺមានអតចរិតអំណាចអតចរិតទាំង 7 បាទអញ្ចឹងបើសិនជាអ្នកណាម្នាក់ដែលចង់ជោគជ័យបាទ អ្នកណាម្នាក់ដែលចង់ជោគជ័យគឺគាត់ត្រូវតែបដូរអតចរិតរបស់គាត់នឹងទាំង 7 នេះគឺថាបដូរផ្ដាច់ទាល់ធ្វើយ៉ាងម៉េចបដូរទាល់តែបានបាទបាទហើយដូចស្មាតូថាខ្ញុំខ្លួនឯងតំមាំបានមកមានក្រុមហ៊ុនខ្លួនឯងអញ្ចឹងគឺថាខ្ញុំមានចរិតគឺថាបដូរអតចរិតនឹងតាំងពីក្មេងមកបាទ តាំងពី10ទៅ20ឆ្នាំមុនមកសុំសុំសួរបញ្ជាក់កន្លែងនឹងតិចមកពេលនោះមិនបានដឹងថាខ្លួនឯងហ្នឹងចរិតខ្លួនឯងពីមុនមកយ៉ាងម៉េចហើយត្រូវថាដូរមកអញ្ចឹងពេលនោះពីមុនឧបមាថាពេលដែលរៀនថ្នាក់ទី 10 ទី11កាលហ្នឹងយើងប្រឡងបាក់ឌុបណាបាទប្រឡងបាក់ឌុបគិតថាអីមើលទៅបើថាខ្លួនយើងគិតលេខមិនលឿន ធ្វើការមិនលឿនញ៉ាំបាយមិនលឿនអញ្ចឹងប្រឡងក៏អត់ជាប់ដែរបាទអញ្ចឹងអង្គុយគិតឲ្យខំមែនតើថាពួកគ្មានណាណាជួយទេបើអត់ឪពុកអត់អីអញ្ចឹងហើយយើងខ្វះលុយក្រីក្រទៀតតើយើងទៅសង្ឃឹមអីអញ្ចឹងមានតែចំណេះមួយទេអញ្ចឹងរៀនឲ្យបានខ្ពស់បាទរៀនឲ្យបានគិតថាខ្លួនឯងត្រូវរៀនឲ្យបានខ្ពស់ហើយគិតថាខ្លួនឯងត្រូវរៀន ប៉ាកែរដ្ឋធម្មនៈនៅក្នុងចំណោមពីម៉ឺនអ្នកបានអាចប្រឡងជាប់បានបាទតោះយើងម្នាក់មានខួរក្បាលប៉ាកែជាងគេរហូតដល់10000ទៅ20000អ្នកបានអញ្ចឹងយើងបើលោកមនុស្សដឹងថាផ្លាស់ប្ដូរទម្លាប់នឹងដោយខ្លួនឯងហើយធ្វើម៉េចបានយើងស្វែងជ្រើសក្បួនគេដឹងក្បួនគេខ្លះទេគេមានគេប្រៀបថាផ្លាស់ប្ដូរទេពីមុនមកអត់ដឹងទេអត់ដឹងទេប៉ុន្តែគាត់ថាការគិតខ្លួនឯងបែបហ្នឹងបាទដល់ពេលយើងផ្លាស់ប្ដូរទៅយើងក៏ រៀនទៅបានជោគជ័យបាទលេខ1លេខ2ក្នុងសាលាអញ្ចឹងទៅហើយក៏រៀនប៉ាកែហ្នឹងមោះមុតខ្លាំងហើយទៅបន្ទាប់មកស្រាប់តែយើងអមរថាយើងចូលចិត្តថាយើងធ្វើអ្វីពីមុនថាវាមិនសូវបានផលយើងត្រូវផ្លាស់ប្ដូរទម្លាប់ធ្វើម៉េចឲ្យវាបានផលអញ្ចឹងណាបាទបាទហើយបន្ទាប់មកខ្ញុំប្ដូរគេថា 180 អង្សានៅពេលដែលយើងចូលរៀនពេទ្យចេញពីរៀនពេទ្យយើងប្រឡងធ្វើការងារដល់កងគួណាបាទកងគួដើម្បីទៅរៀននៅសុកគេហ្នឹងកាលហ្នឹងគឺថាគឺក៏ខ្ញុំមិនបានដឹងអំពីអំណាចនៃអំណាចតចរិតហ្នឹងដែរតែ7អត់ដឹងទេបាទបើអត់ដឹងយើងក៏ខ្ញុំអត់ដឹងប៉ុន្តែលោកសទ្ធិរបស់ស្វីសហ្នឹងលោក Michelle Villa ហ្នឹងគាត់ យកខ្ញុំទៅរៀនហ្នឹងគឺថាកាលហ្នឹងខ្ញុំប្រឡងបានលេខ1ដែរលេខ8ដែរបន្ទូខ្ពស់ជាងគេបំផុតណាបាទបាទអញ្ចឹងទៅខ្ញុំក៏គឺថា
ពេលព្រលឹមឡើងបាទព្រលឹមឡើងគឺថាខ្ញុំត្រូវងើបហាត់ប្រាណដោយថាម៉ោង 4 កន្លះខ្ញុំត្រូវងើបហាត់ប្រាណណានៅកូឡាឡាំពួររៀននៅកូឡាឡាំពួរណាបាទបាទខ្ញុំត្រូវងើបហាត់ប្រាណអឺបន្ទាប់មកខ្ញុំចូលបន្ទប់ទឹកខ្ញុំកំណត់ពេល 15 นาทีដប់ទៅ15 นาทีកោប្រមាត់កោអីបន្ទាប់មកធ្វើអាហារខ្លួនឯងបាទធ្វើអាហារខ្លួនឯងហើយរៀបចំឯកសារចូលទៅក្នុងកាតាបឬវ៉ាលីនឹងមួយបាទត្រូវដើរចម្ងាយប្រហែលជា 3 គីឡូម៉ែត្រដើរផងរត់ផងដើរយ៉ាងលឿនផុតធ្វើម៉េចឲ្យដល់ យើងតែ3 ដងទេតែ3 ដងគឺគេបណ្ដិញយើងចាញ់បាទនេះគឺជាការគឺអត់បានរៀនហើយអត់បានរៀនដែងវិទ្យាសាស្ត្រអសតមហូបអាហារដែលសុផតដោយស្វីសនឹងហើយហើយគេដេញយើងមកស្រុកវិញបាទនេះគឺយើងឆ្លងបញ្ចាំងថាអតចរិតរហ័សរហួនជាទម្លាប់ល្អមួយដែល ជំរុញឲ្យយើងទទួលបានជោគជ័យក្នុងឆាកជីវិតបាទអញ្ចឹងឥឡូវយើងមិញអំណាចវាដល់7នោះឥឡូវអំណាចទី1យើងយល់ហើយឥឡូវយើងអំណាចទី2អំណាចទី1ហ្នឹងបាទដូចខ្ញុំរហ័សហ្នឹងដេកដើរឆងអង្គុយទាំងអស់ហ្នឹងធ្វើម៉េចឲ្យរហ័សហ្មងឲ្យរហ័សបាទរហ័សធ្វើការតាំងចូលបន្ទប់ទឹកតាំងពីស្អីស្អីងូតទឹកស្លៀកពាក់អីអញ្ចឹងបាទដូចនៅកូឡាឡាំពួរអញ្ចឹងបាទពេលហ្នឹងដែលរៀនគឺថាពេលម៉ោង 12 កន្លះគេប្រាប់ថាឥឡូវដល់យើងចុះមកក្រោមញ៉ាំអាហារបាទញ៉ាំអាហារគេកំណត់ឲ្យយើងរយៈពេល1កន្លះម៉ោងទេ1កន្លះម៉ោងទៅ1ម៉ោងឯងតែលើសពីហ្នឹងគេរៀនចោលហើយយើងឆូតការអត់តាន់យើងទៅជាអវត្តមានហើយអវត្តមានទៅចាំតែ3 ដងគឺគេដេញចេញហើយបាទបាទហើយគេមិនខ្វល់ទេ អ្នកដែលចូលរៀនមួយគ្នារៀនហើយធ្វើការហ្នឹងគឺថាមកពីអង់គ្លេសមកពីអាមេរិកមកពីកាណាដាចូលតំបងប្រមាណ 27 នាក់ដល់សម្រេចស្រួលចេញចុងក្រោយនៅសល់តែ 14 នាក់ទេដែលចេញចុងក្រោយបាទនៅរៀនចប់បាទបាទអ្នកប្រមាណគឺដេញចេញបាទបាទដេញចេញហេតុអីគឺថាមិនអាចគ្រប់គ្រងទៅនឹង power habit នឹងបានបាទហាត់ពុតលុតដំមកដេញអតចរិតនឹងបានអញ្ចឹងអតចរិតនៃអំណាចទី 1 គឺ proactive ហ្នឹងប្រូអាក់ទីវគេថាធ្វើម៉េចឲ្យរហ័សរហួនតែម្ដងធ្វើស្អីទៅទម្លាប់ឲ្យរហ័សរហួនធ្វើឲ្យម៉ត់ចត់ឲ្យពិសេសបំផុតឲ្យវារហ័សរហួនបាទទី 1 បាទបាទចរិតទី 2 យ៉ាងម៉េចដែរចរិតទី2គឺថាការគិតរបស់យើងគឺថា mind center ការគិតរបស់យើងថាកុំទៅគិតរឿងស្អីដែល ដោយចៅចាក់ស្មុកពីលេខ 1 រហូតដល់លេខ 100 នោះបាទយើងគិតរឿងស្អីដែលយើងអាចធ្វើបានរឿងអីដែលយើងអាចធ្វើបានថ្ងៃហ្នឹងរឿងស្អីដែលយើងអាចធ្វើបានថ្ងៃហ្នឹងឧបមាថ្ងៃហ្នឹងយើងត្រូវធ្វើអ្វីខ្លះធ្វើកិច្ចការណាមួយបាទឧបមាថានៅនៅនៅហ្នឹងឧបមាថ្ងៃហ្នឹងយើងត្រូវជួប ប្រធានមន្ទីរពេទ្យប្រមាណអ្នករឺក៏ជួបតំណាងក្រុមហ៊ុនប្រមាណឬយើងត្រូវមានផែនការរបស់យើងឲ្យច្បាស់បាទយើងកត់នៅក្នុងកាក់ណេយើងមួយសភៅមួយយើងកត់ឲ្យច្បាស់មុននឹងយើងទៅជួបអ្នកហ្នឹងតើយើងសិក្សាពីប្រវត្តិអ្នកហ្នឹងអ្នកហ្នឹងធ្វើស្អីនៅឯណាបាទប្រវត្តិអ្នកហ្នឹងអ្នកហ្នឹងធ្វើអីនៅឯណានៅកន្លែងណាអីកន្លែងណា ហើយpower habit នេះនៅក្នុងចំណុចទី2នេះដែលmindset ហ្នឹងគេថាឬmindset ឬmindset នេះដែលកំណត់ដែលថាត្រូវជួបគេឲ្យច្បាស់ហ្នឹងគឺអ្នកវិទ្យាសាស្ត្ររបស់ជប៉ុនគាត់បានស្រាវជ្រាវថ្មីគាត់បានយល់ថាសម័យថ្មីដែលមនុស្សដែលនឹងត្រូវដែលជួបគ្នាហ្នឹងគេថា ជួនកាលសម័យអេឡិចត្រូនិកគឺគេប្រើដូចជាកញ្ចក់វ៉ែនតាអញ្ចឹងប៉ុន្តែគេប្រកបឈីបបាទឈីបអេឡិចត្រូនិកនៅក្នុងហ្នឹងបាទខ្ញុំជួបលោកជុនធូអញ្ចឹងគាត់ចុចទៅឃើញលោកជុនធូ
Look, chun thu chẳng tha miên pa wat thua ấy thay pa nét pa nét miên pa pon con ấy chun luôn pa má nơi na ấy na chum nói khang mấy chum nói sao rằng mấy hay ta quạt châu chặt ấy mình châu chặt ấy à vay cua này gì đầm bay bán phở nơi cây ca tầng ngon nằng và chẳng ní cứ chia chum nói power habit cứ tha từ lớp ai cho ra begin with mindset và mindset program cứ trong giấy tháp nơi khnông khu các bà dương nâng ta nơi thằng ai nâng dương tùm loa bà dương dương kịch ấy dương thể thua với hỏi ôi kịch vía ôi ban trăm trời công thua với đại dương thua vía mình bán nó ở với đại thua mình bán kịch rương đa dương ách thừa bản cất riêng sản mạnh để dương ai thừa bản ông bà mà ra lục ông nhà mà nét quạt thở sang ti còng muôi quạt thở ô ti còng nâng thông na chấm nai lôi e ra quan liên đô la e che bà ti bấm phật thở lôi ra quan liên đô la nâng gặp ọt lẽ ai gặp ọt lẽ ai gặp ọt lẽ cầm rung nâng ọt lẽ chấm nai từ lư head office chấm nai lư ai có chờ này lên có quạt bên cạnh cam ấy cho nó có quát ái bang grab xì đài nhưng chẳng cái nơi không cầm rong thông nó cái kết cầm rong thông nó bàn tay xuống ta chập đám pi chầm nói na mui sần chầm nói tôi mui sần bà mạnh sệt nó nè bà chập đám pi chầm nói na hơi thưa à chầm nói nó ao về chuột chơi sân má bà chuột chơi sân bà chuột chơi sân chăm và to tới chấm nói tí pi tí bay tí buôn là hốt đó chấm nói lấy mà rồi bà sân thì dương thưa à tôi nhưng mình ban chuộc chơi phóng tao dương từ thưa à thông nhưng mà chuộc chơi chẳng kết à riêng tu chẳng sân kết riêng chấm nói cha bà đam năng sân bà nick cứ bà chia tầm lọp tí pi bà chia tầm lọp tí pi công kết à riêng thông rồi vơ hai mình chập đam thưa vậy nước đông ngày nì bà ăn chập đam thưa đấy bà hay hay cho chấm nói tí bảy chấm nói tí bảy bạn tạ âm nai cho tạ cho đặc tí bảy bà chấm nói tí bảy cứ tha ai chmo tha put first thing first chẳng dây tha kết âm pi về lía kết âm pi về lía đại dương thứ hay kết âm pi phật đại dương thứ ba nè put first thing first put first thing first bà put first thing first chẳng dây tha bà chẳng dây tha dương trâu tái đã cách ca na mui đại dương thưa nắng hói thưa nắng bàn phò chỉ luôn và man và thưa nắng bàn phò say là ông bà ma thà lục chân chú thưa sải từ lứ đây chỉ luôn mà rồi hai ta bà mà rồi hai ta thở prà ca mà co chỉ luôn man prà trạ tơ chỉ luôn và man prà tức nâng chỉ luôn và man nẹ na nẹ sao hay pi về liền nâng bàn phò nâng bàn nâng ta việc xả xong nâng ca chậm nay nâng chậm nô đại ọt bà nâng cứ miền này chẳng cứ kết ở việc cho bán loa nâng không chậm nói nâng bà hay Obama tha lấy dây tha sầm anh cho chó tha bà sân bà dương thưa bịch nâng muối bà dân dương thưa bịch nâng muối ta dương thử phở bà thọ thiết đam nâng chỉ luôn phần man phở anh đi cầu mê nâng từ lại phần man anh đi phần man anh đi phần man anh đi phần man sờ róc tới ban phần man hay lụa tranh chỉ luôn phần man kết vì riêng phò đại dương thưa nâng bà dương mình chạm bài thầy ô dương sẹp thà dương kết thầy chạm đam láng thưa linh mà rồi bịch những bịch ti mui là hốt đó mà rồi chẳng về thở miên mà rồi cầm rung đại thầy dương chạm à cầm rung cách ca thằng o nâng cục cơ bán ấy cầm rung ắt bán này thở chập đã mà cầm rung ti mui nâng sân ở về chuột chơi sân cầm rung ti mui nâng ta miền program marketing về sai kha bắt top máu material về para ấy kha cam mà co nơi na sai nơi na vô từ luộc lại na nè na nè tinh ta bán phao trên anh bảo màn bà cứ miền này chăng bà
cứ tha ao việc ba loa bà ao ba loa bà hay này là nhà chậm nói chị bay nữa ba chậm nói chị bay tầm lọp với tha đặt cái ca ấy muối trời kịch trời quân cú với ở bán ắt là ắt là ăn đăng là tập phơi chỉ môn ba ba đăng à này này rồi squal là tập phơi chỉ môn đăng là tập phơi chỉ môn squal squal ở chỗ ba thằng này thở vui chẳng thở ở ban lui chỉ luôn phân này chậm nhanh chỉ luôn phân này khát chỉ luôn phân này ấy bậc kết tới khát đấy ba cháu là ắt vừa nè ba anh men chỉ riêng sầm mai đấy cái thằng kết ở việc chỗ ba ba lọp kết nâng nâng thở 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 riêng cái buồn thở phàn ca thì ba là nâng cứ buồn phàn ca chẳng bà chăng đôi chi ប្រទេស ជប៉ុន ក៏ đói ប្រទេស អ៊ីស្រាអែល ក៏ đói អាមេរិក ក៏ đói បារាំង ក៏ đói វាមុននឹងធ្វើអីមួយគឺវាចុះសិក្សាសិនបាទចុះសិក្សាឧបមាដូចផ្សារអ៊ីអនយើងចឹងអ៊ីអនទី1អ៊ីអនទី2មុននឹងបង្កើតអ៊ីអនហ្នឹងជប៉ុនគាត់មកសិក្សាមិនក៏5ខែបាទ2 2ឆ្នាំមុនណាសម្រាប់នៅទម្លាក់លុយ250លានដុល្លារទៅលើអ៊ីអនទី1បន្ទាប់មកអ៊ីអនទី2ហ្នឹងបាទបាទគាត់សិក្សាឲ្យទីផ្សារស្រុកខ្មែរត្រូវការអីអីអីសិក្សាអំពីអាដាមកតេមនុស្សខ្មែរគិតយ៉ាងម៉េចយ៉ាងម៉េចមិញសិក្សាអស់ហើយបានគាត់ចាប់ផ្ដើមសង់ឃើញនៅពេលគាត់ចាប់ផ្ដើមសង់ហើយជោគជ័យរបស់គាត់មែនណាជោគជ័យរបស់គាត់មែនហើយទីផ្សាររបស់ខ្មែរមួយចំនួនដែលអត់បានសិក្សាគាត់ដួលរលំឃើញទេគាត់ដួលរលំដួលរលំឬក៏គាត់លក់ហ្នឹងចង់និយាយថាការលក់ចុះរហូតដល់ 30% អញ្ចឹងទៅទីផ្សារដែល supermarket ដែលធ្វើប្រកួតជាមួយនឹង Aeon ហ្នឹងបាទបាទអញ្ចឹងគឺគេគិតមុនបាទគិតមុនបាទអឺ power habit ទី4បាទទី4គឺថាអំណាចនៃអតចរិតទី4គឺថា sing win win បាទបាទ win win ដែលខ្ញុំបានរៀបរាប់ពីខាងមុនគឺថាមានខ្ញុំបាននិយាយអំពីបកគលប្រាក់បកគលប្រាក់បកគលមាសបកគលសម្រិតបកគលស្ពាន់ហ្នឹងបាទណាបាទអញ្ចឹង win win គឺជាអតចរិតនៅក្នុងបកគលប្រាក់ហើយនិងបកគលមាសបាទបាទបកគលមាស double win ហើយ win win គឺជាបកគលប្រាក់ណាបាទបាទបាទបកគលប្រាក់បានន័យថាជាគំនិតដែលត្រូវគិតគូឲ្យមាន balance ឲ្យមាន balance បានន័យថាផលប្រយោជន៍ទាំងសងខាងឲ្យមានឲ្យផ្ដល់ប្រយោជន៍គ្នាឲ្យមានតុល្យភាពឲ្យតុល្យភាពសងខាងឧបមាថាឥឡូវរោងចក្រខ្ញុំនិយាយថាឥឡូវរោងចក្រស្ករសមួយចាបាទរោងចក្រស្ករសមួយចាស្ាប់តែគាត់បង្កើតរោងចក្រស្ករសហ្នឹងស្ាប់បន្ទាប់មកគាត់ក៏គាត់អត់ធ្វើអាងសម្រាប់ចំអាទឹកស្អុយដែលចេញពីស្ករហ្នឹងទេឲ្យបានល្អគាត់បង្ហូរចូលទៅក្នុងទឹកទលេទៅហើយធ្វើឲ្យអាទឹកទលេហ្នឹងវាស្អុយឬក៏វាបកទៅជាគីមីហើយធ្វើឲ្យត្រីហ្នឹងស្លាប់ហើយមនុស្សញ៉ាំត្រីហ្នឹងក៏វាឈឺដែរវាស្លាប់ហើយធ្វើឲ្យអស់លុយច្រើនទៅដល់មន្ទីរពេទ្យបាទដល់មន្ទីរពេទ្យអាហ្នឹងឲ្យឈ្មោះ social responsibility ការទួលខុសត្រូវនៃសង្គមហ្នឹងគឺមានន័យថាថាការរោងចក្រហ្នឹងគឺគាត់អត់បានគិតអំពី social balance បានន័យថាឲ្យមានបាឡង់តុល្យភាពនៅក្នុងដែងអវ័យចំនួនដែលគាត់ធ្វើហ្នឹងគាត់បានប្រាក់ចំណូលគាត់បានប្រាក់ចំណូលទៅគាត់ប៉ុន្តែអ្នកដតីតែអ្នកដតីគាត់មាននេះគាត់ខូចខាតគាត់ខូចខាតអញ្ចឹងនៅក្នុងក្នុងចំនួនហើយចុងបើសិនជាករណីចឹងហើយជារដ្ឋាភិបាលប្រទេសគេដូចជាអាមេរិកក៏ដោយអូស្ត្រាលីបារាំងក៏ដោយខ្មែរយើងក៏ដោយគឺគេអាចប្តឹងបាទគេអាចប្តឹងថាកែនឹងបានថាថាកែនឹងធ្វើឲ្យខូចខាតអញ្ចឹងចំនួនរបស់គាត់ត្រូវបរាជ័យអញ្ចឹងណាបាទតែរដ្ឋាភិបាលប្តឹងទៅគឺថាចំនួនរបស់គាត់គឺត្រូវតែបរាជ័យនៅអាមេរិកកាំងក៏ដោយនៅស្រុកដូចជាស្រុកខ្មែរដូចអត់ឃើញដូរទេដូចថាឥឡូវគាត់ទិញទូរស័ព្ទអីមកថា iPhone អញ្ចឹងចាប់ហើយថ្ម iPhone ថាថ្មហ្នឹងខុសហើយផ្ទុះអញ្ចឹងអញ្ចឹងគេត្រូវមាន policy return មកវិញទាំងអស់ចូលរោងចក្រអញ្ចឹងក្រុមហ៊ុនត្រូវតែសងទៅលើអតិថិជនអាហ្នឹងឯង win win គឺជាសិលធម៌អ្នកឯងយកលុយគេអ្នកឯងយកលុយគេអញ្ចឹងអ្នកឯងត្រូវតែសងរបស់ទៅឲ្យគេវិញបណ្ឌិតសំហេងបាននិយាយអំណាចចំនួន4អំណាចនៃអតចរិតប្រចាំថ្ងៃ
ដែលសកម្មភាពប្រចាំថ្ងៃនៅក្នុងជីវភាពរស់នៅឯគ្រប់ផ្ទះសម្បែងប្រចាំថ្ងៃនេះគឺថាអតចរិតប្រាំយ៉ាងដែលត្រូវគិតពិចារណាហើយអតចរិតទាំងអស់នឹងហើយវាយើងនាំឲ្យយើងបរាជ័យឬក៏ជោគជ័យអញ្ចឹងណាបាទឥឡូវខ្ញុំលោកបណ្ឌិតនៅក្នុងវគ្គទី1លោកបណ្ឌិតមានប្រសាសន៍ថាអតចរិតមនុស្សដែលយឺតស្ទក់ ធ្វើការអ្វីមិនរហ័សរហូនធ្វើការឲ្យមករហ័សរហូនបាទបាទព្រោះអាចរកស្ទក់ច្រឹកយឺតនឹងហើយធ្វើឲ្យយើងអត់មានផលិតភាពហើយខាតដោយមិនដឹងខ្លួនបាទខាតដឹងខ្លួនតាំងពីស្លៀកពាក់ដេកដើរឆោងអង្គុយគ្រូមមីងគឺថាស្លៀកពាក់ធ្វើម៉េចឲ្យវាដូចកូនកំពុងកំឡុងអញ្ចឹងបាទដល់ទី2បើថាគិតកុំគិតរវើរវាយរហូតហើយរហូតដល់មិនដឹងថាត្រូវចាប់ដើមកិច្ចការពីពេលណាបាទដឹងថាត្រូវធ្វើស្អីធ្វើស្អីគិតទៅពីគិតរវើរវាយ
តែម្នាក់ឯងត្រូវចែកប្រយោជន៍ឲ្យអ្នកនៅជុំវិញខ្លួនហ្នឹងឲ្យគេបានប្រយោជន៍ដែរហ្នឹងwin-win បាទ win-win ជាឈ្មោះថាប្រើចេះឲ្យចេះប្រើយុទ្ធសាស្ត្រឈ្នះឈ្នះក្នុងចំនួនក៏ចឹងដែរក៏មកថាយើងតបគេមួយដៃផាំងទៅគេស្លាប់បាត់ចឹងទៅហើយចឹងទៅយើងឈ្នះតែឯងចឹងអត់ទេថាណាគាត់ត្រូវឈ្នះដែរគាត់ឈ្នះចំណុចអីយើងឈ្នះក្នុងចំណុចអីចឹងទៅវាបានសុកទាំងអស់គ្នាចឹងណាបាទហើយចំណុចមួយទៀតគឺថាបើថាដាក់កិច្ចការឲ្យមួយធ្វើត្រូវគិតពីដើមរហូតដល់ចប់ឲ្យដឹងលទ្ធផលជាមុនអានេះដូចវានៅក្នុងផែនការបាទនៅក្នុងផែនការក្នុងអាជីវកម្មចំនួនត្រូវតែមានផែនការច្បាស់លាស់បាទត្រូវមានផែនការច្បាស់លាស់ត្រូវសិក្សា planning មុនអីមុនអីមុនហើយត្រូវចាប់ដើមពេលណាចាប់ដើមពេលណាចំណាយអស់ប្រមាណបានផលចំនួនប្រមាណអីប្រមាណបាទបាទបាទអញ្ចឹងឥឡូវអំណាចទី5នៅពេលនេះចង់ដឹងអំណាចទី5នៅសល់អំណាច3ទៀតដែលអំណាចអតចរិតនៅក្នុងអំណាចអតចរិតទី5គឺថាដំបូងគឺថាយើងត្រូវស្ដាប់ឲ្យបានច្រើនបាទស្ដាប់ឲ្យបានច្រើនអ្នកណាក៏ដោយដែលនិយាយជាមួយយើងយើងស្ដាប់សិនស្ដាប់គាត់ចង់និយាយពីស្អីបន្ទាប់មកយើងវិភាគថាគាត់នឹងចង់បានស្អីហើយបន្ទាប់មកយើងបានចេញនៅពាក្យសម្ដីថាអូអានេះគួរដោះស្រាយរបៀបនេះធ្វើរបៀបនេះធ្វើរបៀបនេះបាទគឺថាយើងមិនអាចទៅនិយាយថាអត់ទេខ្ញុំត្រូវចេះហើយយើងអត់ស្ដាប់គាត់អត់ទេគឺយើងអតចរិតអ្នកដឹកនាំគឺត្រូវតែស្ដាប់សិនបាទទោះបីនៅជប៉ុនគាត់ប្រើ theory z គឺថាទ្រឹស្ដី z ហ្នឹងបានន័យថាគាត់ត្រូវស្ដាប់តាំងពីអ្នកជូតសម្រាមឬជូតអត់ឬក៏អ្នកបោះថ្នល់នឹងឡើងទៅបាទបាទ theory z ពីខាងលើមកខាងក្រោមពីនាយករដ្ឋមន្ត្រីមកផ្នែកខាងក្រោមនឹងត្រូវដឹងថាតើអ្នកខាងក្រោមនឹងគាត់ធ្វើអីបានប្រាក់ខែចំនួនប្រមាណគាត់រស់នៅណាដេកនៅតណាអីណាប្រពន្ធកូននឹងបានស្អីទៅរៀនអីទៅរៀនអានេះគឺចង់និយាយថាគាត់ត្រូវស្ដាប់គ្រប់ corner នៃសង្គមថាគ្រប់ចំណុចនៃសង្គមដែលគាត់ត្រូវស្ដាប់គ្រប់ជ្រុងជ្រោយបាទគ្រប់ជ្រុងជ្រោយបាទគ្រប់ជ្រុងជ្រោយហ្នឹងហើយហ្នឹងហើយអានេះគឺអំណាចអតចរិតទី5បាទអំណាចអតចរិតទី5ហើយរហូតដល់អំណាចអតចរិតទី6គេឲ្យឈ្មោះថា synergize បានន័យថាយើងធ្វើយ៉ាងម៉េចឲ្យវាមានធម៌ពលនៅក្នុងក្រុមហ៊ុនក្រុមគ្រួសារហើយនិងសង្គមបាទធម៌ពលនឹងកើតឡើងពីស្អីធម៌ពលកើតឡើងអំពីសេចក្តីទុកចិត្តសេចក្តីទុកចិត្តដោយសហការីសហការនេះយើងទុកចិត្តផ្ដាល់គាត់ធ្វើណាអរលោកខ្ញុំអញ្ជើញឲ្យលោកធ្វើកិច្ចការនេះលោកខ្ញុំបកគលលោកធ្វើកិច្ចការនេះលោកធ្វើកិច្ចការនេះលោកទទួលខុសត្រូវកិច្ចការនេះនេះគឺជា lesser fair leadership គឺជាការដឹកនាំមួយគេថាផ្ដល់សេរីភាពទៅឲ្យមនុស្សគិតទៅឲ្យមនុស្សធ្វើការបាទអញ្ចឹងគឺបានផលមកវិញគឺថាអ្នកដែលនៅក្រោមបង្គាប់យើងហ្នឹងគឺគាត់មានការសុបាយចិត្តបាទគាត់មានការសុបាយចិត្ត
nâng à vây để chia để dương đặt nón quạt đấy để dương phép quạt nâng mà phù dương tục chất quạt dương phải đo càng như quạt vừa bàn tay khăn nâng của dương thở tam mưa quạt đấy vừa nâng bàn lôi chỉ nôn phẩm an lôi nâng ngay bàn tay chồi tới thằng nát lá coi dương tam mưa bàn tay dương thở phải đo cả tục chất đại quạt này cứ chia spirit cứ tha cứ chia soul and spirit đó nè, cứ chia phần lưng, này cầm hôn chưa, phần lưng này cầm hôn, phần lưng này ông ca, phần lưng này bật thiên đại quạt đo là áo gì này, côn trái quạt đó, bà. Ngày bị ai về tham, mà đo là ba là mấy áo gì? Ba, rồi tê ba là mấy chứ? Tê ba là mấy, dương dây đã sầm ánh chứ? Ba. Hay ចំណុចចុងក្រោយខ្ញុំចាំលើកពី synergy នឹងទៀតបាទ synergy យើងឃើញនៅពេលដែលលោកដូចថាខ្មែរយើងក៏ដោយនាយករដ្ឋមន្ត្រីខ្មែរយើងក៏ដោយជប៉ុនក៏ដោយអាមេរិកក៏ដោយនៅពេលដែលយើងជួបគ្នាដូចជាប្រជុំនៅភ្នំពេញគេច្រើនប្រជុំហើយគេយកដៃមកបកាកស្មាគ្នាហ្នឹងហើយគេ working picture បានន័យថាគេថតរូបមកក្រឹកចឹងទៅអាហ្នឹង working picture ណាបែរថារូបថតការងារបាទរូបថតការងារថាយើងទាំងអស់គ្នាហ្នឹងគេថាផ្ដល់នៅការទុកចិត្តគ្នាស្រឡាញ់គ្នារាប់អានគ្នាក្នុងផលប្រយោជន៍គ្នាទៅវិញទៅមកអាហ្នឹង spiritual synergy បាទណា synergy គឺឬមួយក៏យើងនិយាយថារូបរួមស្មារតីគ្នាបាទជាស្មារតីរូបរួមគ្នាបាទស្មារតីរូបរួមគ្នាចំណុចទី7បាទចំណុចទី7គឺថាគេឲ្យឈ្មោះថា Sharpen the Saw បានន័យថាសំលួយធ្មេញរណាសំលៀងឆាបរណាបាទឆាបរណាយើងឃើញធ្មេញរណាវាច្រើនបាទធ្មេញរណាមានធ្មេញទី1ទី2 100រាប់រយធ្មេញឯណោះបាទអញ្ចឹងយើងត្រូវសំរួយធ្មេញរណានៅសំរួយធ្មេញរណាហ្នឹងគឺគេចង់និយាយអំពីយើងត្រូវឲ្យវាមានបាឡង់ណាបាឡង់បានន័យថាជញ្ជីងស្មើមួយបាទជញ្ជីងស្មើមួយជញ្ជីងសង្គមណាជញ្ជីងសង្គមធ្វើម៉េចឲ្យវាបានស្មើការគិតរបស់យើងធ្វើម៉េចឲ្យវាបានត្រឹមត្រូវណាបាទដូចជាថ្ងៃមុនយើងបាននិយាយអំពីអញ្ចឹងក្នុងចំណុចទី7គឺយើងមិនថាយើងខ្មែរយើងគ្មាននោះទេគឺថាខ្មែរយើងមានតាំងពីសម័យជ័យវរ្ម័នទី7មកព្រោះថានៅពេលដែលលោកស្រីដើរចូលទៅខ្លោងទ្វារប្រាសាទបាយ័នអង្គរធំពេលយើងដើរទៅនៅខាងស្ដាំដៃមានយៈកាន់ស្ដេចនាគរាជហើយនៅខាងឆ្វេងដៃមានយៈកាន់សំទោសទេវតាកាន់នាគរាជហើយដល់ពេលនៅខ្លោងទ្វារកណ្ដាលគឺថាមានព្រះព្រំមុខ4បាទព្រះព្រំមុខ4អញ្ចឹងមានន័យថាសាផិនដសរគឺមានន័យអញ្ចឹងគឺថាសម្រួចថ្មិញណាហ្នឹងគឺថាគឺយើងធ្វើយ៉ាងម៉េចក៏ដោយឲ្យវាមានជញ្ជីងមួយស្មើធ្វើកុំឲ្យវាលំអៀងមកខាងទៅមកខាងណាដំណោះស្រាយហ្នឹងគឺជាដំណោះស្រាយដែល philosophy មួយទស្សនវិជ្ជាមួយគេថាមនុស្សទូទាំងសកលលោកទទួលយកបានមិនថាធម្មជាតិសត្វលោកឬក៏ជាតិណាគឺថាឲ្យតែគាត់ឃើញថាជញ្ជីងហ្នឹងវាស្មើហើយគាត់ថាអូខេខ្ញុំទទួលយកហើយខ្ញុំទទួលយកបានអញ្ចឹងដំណោះស្រាយអ្វីក៏ដោយគឺឈរទៅលើជញ្ជីងស្មើនឹងឯងបាទជញ្ជីងស្មើនឹងឯងបាទអញ្ចឹងមានន័យថាខ្ញុំដូចជាឆ្ងល់ឆាប់ធ្មេញរណាមានន័យយើងឆាប់ឲ្យមុតដើម្បីយើងទៅឲ្យបានលទ្ធផលច្រើនជាងមុនតែលោកមនុស្សបែរជានិយាយរឿងបាឡែនបាឡង់ទល់យៈបាទបាទធ្មេញរណាមានច្រើនចង់និយាយថាធ្មេញរណាមួយធ្វើកិច្ចការមួយបាទហើយត្រូវឆាប់ជាមួយធ្មេញរណាទៀតឆាបថ្មិញនឹងឲ្យវាស្មើមិនអាចថ្មិញមួយនឹងលើសថ្មិញមួយខ្លីថ្មិញមួយ
Wayne ban tê. Ban. Ba ba thmeng muay khlai vinh mây. A man tâu a tâu mok ot ruoj je vet tẹ. Ban. Vet tẹ nó chob nơ nưng. Ban. Chưng chăng thưa mịch thưa ỏi thmeng nưng vie sma sma khnia. Ban. Balance. Ban. Ơ kun lok mần. Ba ơ kun ơ kun.